ខ្ញុំមានឈ្មោះថាអគុយចំណែកប្រពន្ធខ្ញុំមានឈ្មោះថាកល្យាណីស្រីគ្រប់លក្ខណ៍ហើយខ្ញុំគឺជាបរិសុទ្ធខ្លាំងកម្មមិនមុតដុតមិនឆេះអ្វីក៏ខ្ញុំខ្លាចអ្វីក៏ខ្ញុំមិនខ្លាចខ្ញុំខ្លាចតែម្យ៉ាងគត់នោះគឺអុយអូអាយអាយតែមើលតោះមែនអាយមិនឆ្លើយប្រាប់ចេះអាយស្បងបាយទៀតឡើយតោះណាអុយតោះឯងអូនតោះអើយនឹងហើយគឺជាអ្វីដែលខ្ញុំខ្លាចនោះអុយតែមើលតោះអុយតោះអើយបងប្អូនណាមែនណាមានប្រែនឹងខ្ញុំខ្លាចមកថ្ងៃមួយថ្ងៃហត់មិនចេះអើយប្រពន្ធណាឈ្មោះសតកល្យាណីស្រីគ្រប់លក្ខតែចរិតវិញណាឲ្យដូចអាហើយអាគួយអស់សង្ហាអញលឺតែហ្នឹងអត់ខ្លាចប្រពន្ធទេអើអញហ្នឹងឯងអត់ខ្លាចប្រពន្ធហ៎ក៏ខ្លាចໃຈវាអើបើអញ្ចឹងថ្ងៃនេះជួយចែករំលែកបទពិសោធន៍ឲ្យអញតិចមើលបើចង់ចែករំលែកតើតាកន្លះលីតអីហ៎ណាអញ្ចឹងក៏បានដែរទៅរកកន្លែងចោះកូនសិនហ៎មកជុលមួយមកយ៉ាគួយហ៎ឯងប្រាប់ឯងបាននៅថាធ្វើម៉េចកុំឲ្យខ្លាចប្រពន្ធអូយអាសង្ហាហើយធ្វើជាមនុស្សប្រុសកុំនៅក្រោមសរងមនុស្សស្រីមើលបើវាខ្លាំងមកឯខ្លាំងទៅវិញទៅហើយចោះបើប្រពន្ធវាយឯវាយវិញទៅហើយចោះបើប្រពន្ធជេរឯជេរទៅវិញទៅអញប្រាប់ឯងហើយអាសង្ហាប្រពន្ធអញរត់ថ្ងៃនេះត្រាន់តែឃើញមុខអញញាក់សាច់ធឺធឺតែហ្មងអញឲ្យវាវាអញឲ្យលូនលូនទៅខ្លាចស្អីវាហ៎ណែណាលោកដៃណែណាយហើយអូនខ្លាំងម៉េចបើមិនខ្លាំងមិនហៅថាអគួយទេចុយសំឡេងនេះដូចជាបរហាបរហាអគួយអាអគួយអាអញមានការវល់អញទៅមុននេះវើយចង់ការវល់ស្អីអញភ្លេចថាអញជុកអាចអត់តន់ចាក់ទឹកអញខ្លាចប្រពន្ធអញវាយអញទៅវើយអូយអាសិហាសិហាប្រពន្ធណាទៅខ្លាចស្អីវាហើយចាណាវាយក្បាលអញប្រហែលជាអត់ស្គាល់ងាប់ទេនេះអុយអូនកលីអានៃស្រីគ្រប់លាអូនអញមកតាំងពីកាលមិនក៏មិនអោយសំលេងដល់បងផងហាបើមីយ៉ាបើមីអីអុយខ្ញុំមកអាយតែមើលក៏មិនអាយមកគាត់ផឹកចឹងឯងអុយលេងជឺជឺម៉េះណោមណោតទៅទៀតណោតទៅទៀតអុយអុយអុយទៅវិញទៅវិញមកអាយចាំទៀតអត់ទៅមកទៅមិនយកផឹកថាអើយស្ងាត់ហើយស្ងាត់មែនគេមកទិញបន្លែទិញអីសោះមីអូនទិញបន្លែមែនអូនអត់ផងអេបានមានតែប៉ុណ្្នឹងទេអើមានតែប៉ុណ្្នឹងឯងមីអូនហើយបន្លែម៉ែហ្នឹងស្មាត់ទៅនេះអូបោយនេះ1-2000ហើយអស់សុទ្ធត្រឹមហ្នឹងឯងមីអូនហឺតែខ្ញុំមកចង់បានអាណាស្មាត់ជាងហ្នឹងណាអីតែតិចមកតែវាស្មាត់អត់នេះអូអ្នកកាអ្នកកាចាំឡើងទីមកអ្នកកាហាធ្វើស្អីចេះណងអាខេនទៅវិញនេះអូសុតរបស់គេនេះអីខ្ញុំយកទាំងអស់ថ្លៃ2000អត់មានតថ្លៃប្រមាណទេណាអូណៃលុយអូហៅខ្ញុំនេះយកក្បាលខ្ញុំមកទេបោយទេអីមីកអូនណាក៏លឺណាស់ទៅបោយណែមីកអូនណាទៀតហ្នឹងប្រាប់បោយចុះមែនអូអត់តែមីងយកបាយនឹងយកទៅវាយប្តីតើវិញមួយថ្ងៃអត់ដល់20អីយោអូអញ្ចឹងឯងអាឡូអាកូនអាកូនឯងនេះអ្នកបោះដបបាយមែនបាទមីងអើបាទអញ្ចឹងអាកូនឯងនេះយកបាយឲ្យមីងមកកុងតឺន័របាទមីងអូយមីងបកាយរស់ស៊ីមែនតែងតាមតន់ទីផ្សារសាហាវអូយមួយអាសម័យនេះក៏តែអញ្ចឹងទៅរស់ស៊ីបានក្រុមហ៊ុនដាត់បាយបានមកដល់ហើយបាយប្រាំងកស៊ីប្រាំងកស៊ីសំតុំញ៉ៃម៉ូតូខ្ញុំប្រាំងអសោស៊ីអត់អីទេអាកូនហើយជួយណាបងមីងមីងឲ្យយកមកកង់ទៅណាសំតុំផងញ៉ៃក្រុមហ៊ុនផលិតឲ្យខ្ញុំណាតែ stop បដៃផលិតបានតែ2ហ្នឹងញ៉ៃយកអត់អើ2ហ្នឹងក៏យកដែរធ្វើម៉េចបដៃ stop ហើយយកត្រូវកោដៅហើយយ៉ាយ៉ាពូតពូតអូយ៉ាយ៉ា
ំធ្វើអីហ្នឹងទិញមកអឺមកបងបើអុយអូនអញ្ចឹងបានន័យថាមុនហ្នឹងអូនណាញ់ហាត់សំក៏បងមែនទេប៉ិតមែនណាអាចារ្យលើកក្រោយបើខ្ញុំប្រែអាចទៅមើលក៏មិនជាទៅផឹកសោះបើទាំងអស់នេះប្រកាសជាត្រកបាអាចារ្យឯងជំនួសរូបថតហ្នឹងឯងបាទឯងត្រូវការរើសបោចនេះវិញអត់រើសមកអូយអុយអញត្រូវមកបកកៅលេងចានទៀតហើយអាពេលទៅស្ដីតឹងប្រពន្ធដបងគេថាការហើយគេណារ៉ាប់រងទាំងអស់ទាំងបកកៅទាំងលេងចានទាំងមើកូនដល់ពេលការហើយមានអីបងប្អូនថាមើកូនក៏បងបកកៅក៏បងហើយលេងចានក៏បងបោផ្ទះក៏បងចាមុនរៀបការក្រែងអ្នករ៉ាប់រងពេលការហើយមានកូនស្អីស្អីក៏បងអុយអើយអាគួយវ៉ាគួយអឺអត់ហ្នឹងមិនកាស្អីវិញអញកំពុងបោកអាននឹងលេងចាននេះស្រាសស្រាឆ្នាំឆ្នាំផឹកក្រោមដើមស្វាយអូស្រាសប្រពន្ធអញនៅផងអាសញ្ញាអញទៅដែរវើយអុយអូនមិនបាច់អូនបាច់អីហេប្រកាសចង់តែនេះហើយណាហេស្អីម៉ាងប់មកហាយយកផឹកហាយផឹកតែឯងទៅកុំមកបបួលប្រដែងផឹកមកកុំតែផឹកជាមួយពួកឆាណាមើលស្អីអញចេះតែប្រដែងទេមកចេះអញឡើងពេញពេញមួតអីថាចេះតែប្រដែងវាមកមានលបយោអាគួយទោះបីចៃនេះមិនបានមកក៏មិនអីដែរអញផឹកតែម្នាក់ឯងក៏បានដែរម្នាក់ឯងមិនស្លាប់ទេតែឯងកាបនតិចមិនស្លាប់ទេតែពិបាកទ្រាំបនតិចអាសង្ហាអញលួចប្រពន្ធអញមកបានទៅវើយអាគួយអាពួកម៉ាក់អញសុំតែឯងនេះទុកឲ្យយើងនៅកណ្ដាលកណ្ដៃតែម្នាក់ឯងហើយទៅមិត្តហ៎មិនចង់មិត្តទេវើយអមអង្គុយមកណប់នេះដាក់មួយណាគួយអញលើកអញអួតថាហើយនេះមិនខៃប្រពន្ធតែថ្ងៃមិញអញឃើញមិនដូចជាអញនិយាយសោះហ៎អូយអញសំដែងនឹងណាអញនេះដាក់ចេះខ្លាចប្រពន្ធតាំងពីអង្កលនេះក៏លយ៉ាងណៃស្រីគ្រប់លក្ខមានកែមិញកូននឹងអញទៅសេះសៅយើងតែយកហើយហ៎ហើយនេះមិនខៃប្រដេញខ្ញុំយកមិនខានទៅទេមិនដឹងថាវាទងាប់ឯណាបាត់ហើយអូយអាកាចាស់លុយផឹកទៀតហើយអឺអាម៉ាឯងមើលឃើញផ្លូវមានប៉ុន្មានអានេះអញឃើញ4ណាចុះឯងអញឃើញ5អាគួយតែពេលនេះអញឃើញតែមួយទេវើយហើយឃើញច្បាស់ទៀតផងអញទៅមុនឯវើយអាគួយអញឃើញស្បែកជើងអានេះវាកាត់ឈួតវាស្អីហ្នឹងអូនកល្យាណីស្រីគ្រប់លក្ខមកតាំងពីពេលណាហ្នឹងអូយអកចាអត់ត្រូវអូអូយត្រូវត្រូវក្បាច់ពិសាអេចាប់ជាប់អូយអូយត្រូវនៅបានតែលោកអើយអូយយករត់ផាយអាកាចយកអូយអូត្រង់ណាអូនបលាយអើយបលាយបលាយអើយបលាយអូមីកូនតិចបោយហីចាអីហើយបោយមានតែពីរនឹងអីអឺមានតែពីរនឹងឯងព្រោះថាវានេះដាច់ stop ហើយដាច់ stop អើដាច់ stop ដោយសារអូនឯងនេះទិញច្រើនពេកហ្នឹងណាចាអត់ឲ្យទេមីងហើយបោយនេះលុយមិញហ្នឹងហ៎មួយ50000ណាក្មួយសាច់ហ៎មួយ50000មិនសមមិញលុយមួយតែ2000ចាំឯនេះលុយមួយ50000លុយចាក់កោតទាំងរួចអើបងមីកូនឯងនេះមិនទិញក៏បានដែរព្រោះថាបើឡូលុយដាច់ហ្នឹងណាលុយដាច់អស់ពី stockអូយខ្ញុំតែបានអីតែម្ដងឡើងថ្លៃម្ដងតែម្ដងឡើងថ្លៃម្ដងចាប់បងអ្នកលួចស្មៃឡូវនេះអឺយ៉ាញ់ព្រឹកក៏ត្រូវថ្ងៃក៏ត្រូវ
ល្ងាចក៏ត្រូវត្រូវរត់ថ្ងៃបើដឹងអញ្ចឹងណាអញមិនអុយណាកចាស់អញកុំឲ្យមកទៅតែខ្ញុំណារត់ថ្ងៃនេះបើឯងមិនខូចខ្ញុំក៏មិនវាយអញដែរអញសឹងពិចារណាមើលមើលរត់ថ្ងៃនេះអញធ្វើស្អីខ្លះរត់ថ្ងៃហីបងអត់ធ្វើអីផងក្រោកពីដេកព្រឹកឡើងទៅផឹកស្រាជាមួយអាម៉ាក់ហើយពេលថ្ងៃអូនឯងប្រាប់បងឲ្យទៅមើលកោបងនេះក៏លួចទៅផឹកស្រាជាមួយអាម៉ាក់ទៀតចានេះហើយជាមូលហេតុដែលខ្ញុំមិនឲ្យរត់ថ្ងៃនោះណាបើប្រែមិនខូចប្រពន្ធក៏មិនវាយដែរបាទអូនបងក៏ខុសដែរមកពេលមិនខុសណាតែបានជាខ្ញុំនេះបែបហ្នឹងណោះបើតែចិត្តខាងយើងប្តីគេព្រលឹមឡើងគេងាប់ត្រោស៊ីមិនរំអញនោះទេព្រលឹមឡើងទៅមកចិត្តផឹកគេស៊ីបាទអញ្ចឹងបងនេះនឹងឈប់ផឹកហើយបងនឹងខំរស់ស៊ីតែអូនត្រូវតែសន្យាជាមួយបងណាថាអូននេះឈប់វាយបងអូនសន្យាថាអូននេះនឹងឈប់វាយមិនឯងអាសង្ហាតាអាឡូសង្ហាមកពូណាផឹកអត់មួយអឺផឹកបើអូយឯងខ្ញុំឆ្ងល់ណាស់អ្នកលុយហើយនឹងអ្នកខ្មៅនឹងធ្វើយ៉ាងម៉េចទៅមានខ្លាំងម្ល៉េះមែនតើឯងខូចអ្នកខ្លួយនោះអ្នកលុបឡាត្រុកត្រុកតែមានលឿននោះលឿនអូយឯងតិចពីអ្នកប្រតិភពនឹងលក់ថ្នាំមកលក់ថ្នាំថ្នាំអីឯងអូយក្បាលកាចាស់ហើយនោះល្ងងទៀតអូបាញ់ចឹងក៏ធ្វើយ៉ាងម៉េចទៅឯងអូយឯងនេះល្ងងមែនណាតែដឹកប្តីឯងនេះគឺជាបលិសហីអមែនអាម៉ាក៏ដឹងដឹកប្តីឯងឲ្យចាប់គេដាក់គុកទៅតែយើងអត់មានផោះតាមផងហ្នឹងអូយអាយនេះពិតជាងងមែនណាពួកយើងសើបទៅណាធ្វើយ៉ាងមិនក៏ដោយកុំឲ្យគ្រូសាហ្នឹងមានជាងគ្រូសាយើងបលែបលែអ្នកតាអ្នកសង្ហាទិញបលែអត់អូអាយនេះដើមថាមដល់លំមអត់ទិញនេះអូយអាយធ្វើចឹងខូចផែនការខ្ញុំអស់ឡើយអាយមើលខ្ញុំណាគេទិញណានេះនេះអាកចាំងឈួតទេណាធ្វើល្អដាក់នៅលុយទៀតហើយបលែណែឯងមានអីគេខ្លះហ្នឹងអូមានគ្រប់ទាំងមុខហ្នឹងអឺ hello និយាយចាំមួយរយៈនេះណ៎ឯងរស់ស៊ីអីមិនក៏មានខ្លាំងម្ល៉េះអឺហើយក្នុងកាបូបនោះដាក់គេខ្លះណាមើលប៉ោងប៉ោងអូមានរស់ស៊ីអីគឺរស់ស៊ីលក់បន្លែបន្តិចទួចហ្នឹងណាហើយក៏ថែមមុខរបរមួយដែរហើយចៃរឿងកាបូបប៉ោងប៉ោងនេះខ្ញុំដាក់ថ្នាំនិងដាក់លុយហ្នឹងណាថ្នាំណាហឹមធ្វើដូចភ្នាក់ផ្អានណាអញ្ចឹងគ្រាន់តែដាក់ថ្នាំតាមកាបូបសោះហើយទិញបន្លែប្រហែលដែរណូអ្នកមុនហ្នឹងគឺខ្ញុំថាធ្វើតែគ្រឿងឲ្យប្រពន្ធមកទិញបន្លែហ្នឹងណាតែឥឡូវទៅនឹកឃើញថាជើងជ្រូកក៏វានៅមកផ្លូវតើឯងពីយ៉ាប់មែនអ្នកតាអ្នកសង្ហាឯងខំតអស្មាត់តែមកទិញបន្លែអូយឲ្យតែមិនទាន់បានលេបថ្នាំវាចេះតែញ័រអីគ្នាខ្ញុំថាអត់ឯងអាមួយនេះលក់ឲ្យជក់ទៀតតើវិញណាអ្នកអូឃើញអត់ឯងខ្ញុំថាមានមានអញ្ចឹងតើមានលឿនណាស់អូឯងនោះជិះសំដៅទៅរកព្រៃនោះនោះនោះសសៃចូលព្រៃដុកហ្នឹងឯងមកឯងទៅតាមមើលអូឯងនោះទៅវិញចូលចាំនោះតោះឯងអឺអមនៅទៅណាបាត់ហើយអាយសុំលេងលឺមកខាងនោះចូលទៅអញចូលទៅអូខេអូខេអញអូច្បាស់ណាស់ច្បាស់ 100% ត្រូវតែមើលច្បាស់ទៅមើលខាងមុខមើលខាងមុខហើយអើយតែចុះណែមកធ្វើទៅនឹងដកស្ដាត់អូយអាកចាំងអត់ទៅតាមដល់អ្នកលួយបើជាទៅលើទឹកនោះគេទៅវិញអត់ប្រចាំមែនអូយឯងមកពីខ្ញុំនេះចង់ឃើញឲ្យច្បាស់ហ្នឹងណាឯងនេះបានតែបន្ទោសបន្ទោសបន្ទោសអូឯងខ្ញុំនឹកឃើញកំណត់មួយឯងអោណាល្អអឯងថាម៉េចនេះអ្នកលួយហ្នឹងលក់ថ្នាំអីចានេះហើយឯងច្បាស់អត់អូយច្បាស់ណាស់នេះអ្នកលួយហ្នឹងមិនត្រឹមតែលក់ទេហើយជក់ទៀតផងអញ្ចឹងតើបានអ្នកលុយនឹងមានណាស់អ្នកអាបើមិនតែម៉ាស់អ្នកឯងរីកាប្រាប់ពលិសទៅអូយរីកាប្រាប់ពលិសមិនកាត់នេះបើអត់មានផោតាំងផងណាបើអញ្ចឹងពួកយើងទៅសើបទៅចាអ្នកខ្ញុំមកហ្នឹងគិតថាមក9អ្នកឯងហ្នឹងណាបើអញ្ចឹងតោះអូផងវិញហើយឯងបាទឯងនេះអញ្ចឹងឯងលេបថ្នាំហើយនៅខ្ញុំលេបរួចហើយឯងឯងហ៎និយាយអញ្ចឹងបាយទឹកចិននៅអូចិនហើយឯងឯងខ្ញុំដូចអត់ថ្នាំហើយខ្ញុំចង់សុំលុយឯងទេតែទាំងថ្នាំថែមចាឯង
អូអ្នកអញឃើញទេអ្នកអញឃើញទេជក់ហើយឥឡូវយកលុយទៅទិញទៀតហើយនោះញ៉ាំហើយនេះមុខមិនវត្តស្អាតបាត់ទេគួរណាជក់ហើយលក់ចឹងសោះអញ្ចឹងឯងតោះទៅហូបឯងតោះឯងអ្នកយើងគិតមើលយ៉ាងម៉េចបន្តចាំមើលសិនទៅអ្នកចាំវាដកថ្នាំមកចាំយើងនេះជក់ទុកកញ្ញឹបនេះឯងថ្នាំខ្ញុំនៅតែប៉ុណ្្នឹងឯងអូនោះនេះវាដកថ្នាំហើយសម្រុកចូលបាត់នេះអូយឯងមកយ៉ាងម៉េចឆាប់ឯងមិនបាច់ចាំទេចាំបានហើយឯងមកបាយសោះអញធ្វើអីលក់ថ្នាំលក់ថ្នាំអូឯងស្អីក្រៃមកនេះឯងទិញថ្នាំហើយលេបថ្នាំឯងប្រើប្រាស់គ្រឿងញៀនមែនទេប្រើប្រាស់គ្រឿងញៀនអបកាយស្អីគេនេះមិនថ្នាំថ្នាំផ្ដាសាយនឹងថ្នាំឈឺកនឹងយើងឯងនិយាយមួយថ្ងៃឯងថ្នាំហ្នឹងឯងចောက်អើអាប្រភ្លឺអីខ្ញុំដែរអ្នកសង្ហាទេអូអញ្ចឹងអាងាប់នេះអ្នកនិយាយឯងអោអាងាប់ហៃថ្ងៃក្រោយបើមិនឃើញច្បាស់កុំចេះតែនិយាយមកស្លាប់ Sorry Sorry អោអញឯងបបៃសក់ក្បាលអញចង់ដល់អាលីបានត្រឹមតែពាក Sorry អូយមិនគេវាយស្លាប់នេះឯងនេះថ្ងៃក្រោយបើមិនដឹងច្បាស់កុំចេះតែនិយាយអូយអាណាដឹងបើលឺវាថាมันបានលេបថ្នាំញ៉ាំដៃញ៉ាំជើងស្មានតែវាលេបអាថ្នាំនំថ្ងៃក្រោយបើមិនជែកកុំញាក់ចិញ្ចើមអូយអាយគិតចាំមិនទៅបើអ្នកនេះយករឿងនេះទៅប្រាប់អ្នកភូមិថាពួកយើងប្រកាច់ខូចអ្នកម៉ាននោះអ្នកលុយទីអ្នកភូមិគ្រប់គ្នាស្អប់ពួកយើងទៅអឯងឯងធ្វើកំភៃមើលខ្ញុំមានវិធីធ្វើឲ្យអ្នកភូមិគ្រប់គ្នាស្អប់គ្រួសារវាហើយយើងនៅតែរក្សាកូកាដដែលកុំឲ្យគ្រួសារវានេះមានជាគ្រួសារយើងបលាយអើយបលាយបលាយអើយបលាយឈប់អ្នកលុយឈប់បលាយអើយបលាយឈប់ឈប់ទិញបលាយមែនអ្នកបាទហើយទិញម៉ានដងឈប់សិនអ្នកលុយខ្ញុំមានរឿងសួរឯងមួយសិនរឿងអីអ្នកអូអ្នកអាខ្ញុំឃើញឯងនេះលក់បន្លែរាល់តែថ្ងៃសោះហេតុអីក៏មានលឿមឡែអ្នកអូដោយសារតែខ្ញុំនឹងប្រពន្ធខំប្រឹងលក់បន្លែនឹងបើកមុខរបរបន្តិចបន្តួចហ្នឹងណាហើយចុះអាមុខរបរអ្នកឯងមួយទៀតហ្នឹងអ្នកឯងធ្វើអីអ្នកឯងលក់តកមែនអ្នកឯងធ្វើដូចមិនដឹងខ្ញុំហ៎ទូតកយូរហើយតើអញថាលក់តកលក់តកមែនអញ្ចឹងតើបានវាមានលឿនណាស់ទៅចុះឯងទៅបន្លែម៉ាន់ដុំអូខ្ញុំភ្លេចឆឹងទៅអ្នកអើយផ្ទះខ្ញុំមានបន្លែហើយខ្ញុំអត់ទិញទេអាម៉េចទេអ្នកភូមិអញមករយៈនេះផ្លែកផ្លែកបន្លែអើយបន្លែថាម៉េចនេះបន្លែអ្នកលុយមានជាតិគីមីបាទនេះខ្ញុំនិយាយពិតមែនណាណៃឃើញបន្លែអ្នកលុយស្រស់24ម៉ោងលើ24ម៉ោងអត់ឃើញតែអ្នកលុយប្រាប់ខ្ញុំថាបន្លែហ្នឹងកាត់ក្រៀមយកមកលក់ក្រៀមតាអ្នកអូយកុំជឿអីអ្នកបន្លែហ្នឹងគឺតែជ្រក់ទឹកគីមីទេខ្ញុំពីអ្នកប្រៃប្រពន្ធនេះឃើញផ្ទាល់គ្រាប់ផ្លែទាំងពីរអូយអញ្ចឹងតើអត់ឃើញអ្នកលុយនេះលក់តែបន្លែសោះអីក៏មានលឿនម្ល៉េះឃើញល្អល្អតាមពិតអញ្ចឹងសោះអូយតែប៉ុណ្្នឹងទេអ្នកអូយមកពីណាពីណាហ្នឹងឈប់ពុំតាន់អាធួខ្ញុំនៅមានរឿងមួយទៀតខ្ញុំសួរអ្នកលុយរួចហើយគេនៅមានមុខរបរមួយទៀតគឺមុខរបរលក់តកព្រោះតែលក់តកសោះធ្វើដូចជាភ្នាក់អើខ្លាំងណាស់ចឹងអូយមិនមែនអាតកយើងធម្មតាទេនេះគឺតកមួយទៀតតកស្អីទៅនេះអាតកនោះហ៎គឺអូយអញ្ចឹងតើបានមានលឿនម្លេះខ្ញុំនេះសង្ស័យយូរហើយតែខ្ញុំមិនហ៊ាននិយាយបន្លែអើយបន្លែអ្នកទៀវអ្នកឯងទិញបន្លែអត់លើថាថ្ងៃមុនអ្នកចង់បានតកួតអីនេះខ្ញុំយកមកច្រើនណាអត់អ្ហ៎មិនទេថ្ងៃមុនថាចង់បានតកួតឲ្យឯងយកតកួតមកឲ្យតែឥឡូវកាច់អត់ទិញវិញអត់យល់សោះហ្មងបងនេះបងមកពីលុបបន្លែវិញហើយហេតុអីក៏បន្លែនៅដដែលអញ្ចឹងបងក៏មិនដឹងដូចគ្នាអូនអ្នកភូមិយើងមករយៈនេះយើងលក់អីក៏គេមិនទិញយើងលក់អីក៏គេមិនទិញដែរបងគិតថាបើលក់បន្លែមិនដាច់អញ្ចឹងយើងតម្លៃលក់កៅវិញទៅហីអូនណាគិតមិនដែរមានគិតមិនបងល្អអន្តាអ្នកលុយហ្នឹងអ្នកខ្នោនហ្នឹងទិញឡានពីកាទីហ្នឹងមែនឯងគេយើងតាមតោះសិនចឹងអុយឯងសួរខ្ញុំឲ្យខ្ញុំនេះសួរអ្នកណាតែចូលទៅសួរខ្ញុំបន្តិចចុះឯងអេអ្នកខ្នោនអ្នកខ្លួយហើយទិញឡានពីកាហ្នឹងមិនក៏មិនប្រាប់ខ្ញុំផងអ្នកសង្ហានេះគ្រាន់តែខ្ញុំទិញឡានត្រូវប្រាប់អ្នកឯងដែរមែនហ្នឹងត្រូវតែប្រាប់ហ្នឹងឯងព្រោះតែខ្ញុំជាអ្នកភូមិផងរបស់ជាមួយអ្នក
គ្រាន់តែប្រាប់សោះវាយ៉ាងម៉េចឬមួយក៏អ្នកឯងនេះខ្លាចខ្ញុំពីអ្នកប្រពន្ធសុំជីអូយឡានសបុតអាចជិះកូនជីផុកភើញហើយឡាននឹងទិញតម្លៃប្រមាណអូឡានខ្ញុំទិញតម្លៃ 30,000 ជាងហ្នឹងអានេះស្អីគេ 30,000 ជាងអូហើយឡានម៉ាក់ស្អីហ្នឹងអីក៏ថ្លៃម្លេះឡានអត់ផ្លាក់លេខទៀតអូអ្នកឯងនេះចាញ់បោកគេហើយតើពីកាលពីពូមកខ្ញុំមកខ្ញុំមិនដែរឃើញឡានណាអត់ផ្លាក់លេខអញ្ចឹងទេច្បាស់ណាស់ថាអ្នកឯងនេះសាច់បោកគេជិះម្ដងឡានអត់ផ្លាក់លេខអញ្ចឹងណាចាំខ្លាំង 5,000 អូអាឡានអត់ផ្លាក់លេខនេះគេហៅថាឡានកដាស់ពូណានេះហាឡានមិនប្រគល់ខ្ញុំមិនវាមិនដែរលេអ្នកអាគឺឯងទៅខ្ញុំអ្នកអាអ្នកឯងស្ដាប់ខ្ញុំច្បាស់ណាឡាននេះគេហៅថាឡានកដាស់ពូហាឡានមិនប្រគល់ថាកដាស់ពូហាឡានមិនប្រគល់ថាកដាស់ពុនហាមានពុនអូយអញថាកដាស់ពុនកដាស់ពុនហើយស្ដាប់បានទៅបើថាទៅអញត្រាំម្ដងទៀតស្ដាប់បានហើយហេហេចុះឡានណាណាហេវាឈប់ធ្វើអីទៅនឹងតិចបងប្អូនអញទៀតដែរអ្នកទៀវអើយមកពីណាហ្នឹងនេះអ្នកក្លោយឯងខ្ញុំមកពីស្រែហ្នឹងណាហើយអ្នកឯងទិញឡានពីកាលហ្នឹងមិនក៏ខ្ញុំមិនដឹងអូខ្ញុំទិញប្រហែលថ្ងៃហើយនេះហើយនេះខ្ញុំទៅមកទៅធ្វើផ្លាក់លេខឡានហ្នឹងណាបើអញ្ចឹងខ្ញុំទៅហើយនេះម៉ាក់អាគេបាញ់មានលុយទិញឡានជិះហ៎សិតទៅបើកញ្ចក់ស៊ូអញខ្លះអញមិនដឹងវានេះមានលុយទិញឡានជិះមែនម៉ាក់ថោកអេថ្ងៃមុនវាទិញដីថ្ងៃនេះវាទិញឡានវាមានលុយមកប៉ុណ្ណាទិញណោះអូអ្នកឆាតថាវានេះលក់តកោជីតោឯងជីតោអាលុយខុសច្បាប់ហ្នឹងតិចទៀតហ៎ឯងនេះជាប់គុកហើយអាចជាប់គុកអូយឯងគិតទៅក្រោកកាហៃណាគ្រូសាវារស់ស៊ីមានបានរហូតចំណែកគ្រូសាយើងមិនឃើញរីចម្រើនតណាសោះម៉ែណែឯងហើយរឿងរត់ផោតាំងដែលថាវានេះលក់របស់ខុសច្បាប់ក្រុមបានញ៉ាំហើយឯងហើយឯងណារត់ថ្ងៃនេះខ្ញុំដេកមិនលក់បក់មិនហើយនោះទេព្រោះថាគ្រូសាវាមានជាគ្រូសាយើងអូឯងណាខ្ញុំនឹកវិធីមួយមកអោលោកកំចាត់ទឹកមិនចាត់ដីទាំងឡាយសូមអោទៅសម្បត្តិអ្នកខ្មៅនិងអ្នកក្លួយហោះហើមកនៅក្នុងផ្ទះខ្ញុំមកមានហើយឯងសាធុខសាធុខសាធុខមកទៅឯងអាយ៉ាតែប៉ុណ្ណាក៏សម្បត្តិអ្នកក្លួយដឹងតែមកនៅក្នុងផ្ទះយូរហើយនេះឆាត់នេះឆាត់មកនេះមកនេះអូយមានការស្អីនេះអូយពេលនេះអ្នកលុយនៅអ្នកម៉ៅទីឡានជីហើយហ៎ណោឃើញទេថ្ងៃមុនណាទិញដីថ្ងៃនេះទិញឡានខ្ញុំថាលក់តកគឺលក់តកអើយអូអ្នកនេះអ្នកនេះឈប់ៗឈប់ឈប់មានការអីនេះណែនេះអាខ្ញុំប្រាប់អ្នកឯងទៅចុះណាអ្នកឯងនេះកុំសូវប៉ិនទ្រាប់អានអ្នកខ្លួយនិងអ្នកខ្មៅនឹងពេកពីអ្នកប្តីប្រពន្ធហ្នឹងណាលក់តកអីណាហាលក់តកអ្នកអាខ្លាន់តែអ្នកលុយនិងអ្នកម៉ៅលក់តកសោះពួកដូចភ្ញាក់ផ្អើលខ្លាំងណាស់អញ្ចឹងអូយមិនមែនអាតកនឹងទីនេះគឺអាតកលក់អ្នកអាខ្ញុំប្រាប់ណែទៅចុះអ្នកលុយនិងអ្នកម៉ៅបើក្រុងចាក់ផលិតកម្មថ្មីនៅឯក្រៅហ៎ហ៎អញ្ចឹងមិនមែនអតកនោះទេអញ្ចឹងបានន័យថាកន្លងមកពួកខ្ញុំនេះយល់ច្រឡំលើគេទេអីអើយហើយចុះអារឿងបន្លាយដាក់ជាតិគេមីវិញនោះខ្ញុំលើអ្នកតានិងអ្នកសង្ហានិយាយច្បាស់ច្បាស់ថាម៉េចទីអ្នកទាំងពីរជិះសំដីអ្នកតានិងអ្នកសង្ហាអីអ្នកអាអ្នកឯងគុំជិះសំដីអ្នកតានិងអ្នកសង្ហាអីអ្នកទាំងពីរនេះមិនកាច់មិនខូចព្រោះសារអ្នកលុយទេហ៎ហ៎អញ្ចឹងបានន័យថាពួកយើងទាំងពីរចាញ់បោកអ្នកតានិងអ្នកសង្ហាអីចាអ្នកខ្ញុំនេះក៏ធ្លាប់ចាញ់បោកអ្នកតានិងអ្នកសង្ហាដែរអញ្ចឹងមិនថាថ្ងៃក្រោយយើងនេះមិនជឿអីត្រូវតាមដានឲ្យច្បាស់សិនហើយឯងយើងដូចជាអង្គរច្រកឆ្នាំងឯងអើយមានហើយឯងហើយដូចជាមិនឃើញទ្រព្យសម្បត្តិអ្នកក្លួយនិងអ្នកខ្មៅនឹងហត់ចូលតែយើងសោះឯងអូយអាយអូឃ្លានឯងអូយមិនគួរណាពីអ្នកប្តីប្រពន្ធនេះស្លាប់ទាំងក្មេងចឹងសោះពិតមែនហើយតាអើយទោះបីនៅរស់គ្នានេះចរិតអាក្រក់ពិតមែនតែមិនគួរណាស្លាប់ទាំងក្មេងចឹងសោះដូចមិនឃើញឈឺអីផងស្លាប់តែងាប់បានសង្ខាពីមិនទៀងទេអ្នកមកមកមកអ្នកអូនចុំខាងនេះមកតានេះទៅសូត្រធម៌ឲ្យចៅទាំងពីរទៅកាន់សុគតិភពបាទតាលីហើយលីទៅឆ្ងាយហើយលីឡើងវិលវិញអ្នកមកនិយាយចឹងគឺថាអ្នកឯងនេះគប់តែវេលាថ្មីហីចាស់នេះដៃគន់ឌីអម
ทำไมพ่อเวลาทำไมหลอนโซก็กระติ้มเมื่อจุดตัวเขี้ยมาไว้อันตรายเฮ้ยชอบจ้ามีกาใส่ตี๋เนี่ยเมาให้นึงเนี่ยลอยนึงนะมันดึงออกไปหน้าพวกเตี้ยมาเนี่ยป้าวิลุกน้ำหรือมึงกระลุกตะเกาะอันการอาบิกรอบเอ้ยอาประกาศสวนเองดังให้บอกบวงงัวไปเงิบเงิบมากะไอ้พวกขยมพิชนาลอยให้บอกครูสารน้องอ่ะมีจริงพวกขยมพวกขยมงัวเต๋อวะก็มันสงบจัดได้เฮ้ยเฮ้ยกีตาร์วะไอ้บ้านอะไรเธอบ้านอะไรยังกีตาร์ไม่เต๋อเป็นกีตาร์ไม่ไอ้เป็นงัวเต๋อแต่แกใส่ไปเยอะเธอบ้านไอ้เป็นงัวเต๋อขยมชูทากรูเป็ดสังหารแล้วครองภูมิเนี่ยแน่นาแน่นาก็เกสกูอะไรทักขยมปุกไก่จับขนำบุกทักบุกขนำให้แน่จมือโจมขนองเป็ดระบอกขยมเนี่ยขนองบุกทั้งไงอะมันกรองปรำรอยเนี่ยเต่าหมดปวนแน่ดูเต้เนาะเนาะที่ยัยมันต้นพอบีมอดพองตุลทรัพย์ก็จับประดามโรฮัลโหลฮัลโหลครูเป็ดอยากเข้าในกันไหนខ្ញុំជឿមកតបបកជឿហបាក់ជឿមានអការៈជឿដៅជឿទងន់លោកគ្រូពេទ្យញ៉ាំមើលខ្ញុំទៅអីណាអូនណានេះអូនឯងអស្កលលោកគ្រូពេទ្យសង្ហាទេលោកគ្រូពេទ្យសង្ហានេះមានដំណរមួយដាច់ខាតមិនទៅមើលអ្នកជំងឺដល់ផ្ទះនោះទេបើអំណោអត់ចាំជានេះវិញធ្វើដូចមិនដឹងថ្ងៃនេះជឿគ្រូពេទ្យល្បីអញមិនទៅមើលដល់ផ្ទះនោះទេអូយអូយណូណូនេះយាយមិនទាន់ផុតពីមាត់ផងអ្នកជំងឺមិនដល់មុខផ្ទះបាក់អូយលោកគ្រូពេទ្យលោកគ្រូពេទ្យជួយខ្ញុំផងខ្ញុំចុកពោះអូយលោកគ្រូពេទ្យខ្ញុំចុកពោះឈប់ចាំភ្លែកឈ្មោះអីលោកគ្រូពេទ្យខ្ញុំចុកពោះអញសួរថាឈ្មោះអីរស់មិនយូរយីមានប្រកាច់នេះដូចខ្វះឈ្មោះដែរហើយកាត់ថ្ងៃណាអូយលោកគ្រូពេទ្យខ្ញុំនេះវាចុកពោះលោកគ្រូពេទ្យឯងចាក់ថ្នាំឲ្យខ្ញុំសិនមកខ្ញុំនេះចុកពោះតែខ្ចង់មកបើលោហើយឥឡូវខ្ញុំពេទ្យឬមួយក៏អ្នកឯងពេទ្យខ្ញុំនេះធ្វើតាមច្បាប់ពេទ្យរបស់ខ្ញុំឥឡូវខ្ញុំសួរម្ដងទៀតណៃកាត់ថ្ងៃឯងខែឯងឆ្នាំអីអូយតែខ្ញុំនេះវាផ្លាច់អើបើផ្លាច់ចាយកអត្តសញ្ញាណបានមកយកអត្តសញ្ញាណបានមកបើខ្ញុំចាក់ថ្នាំឲ្យបើមិនយកមកទេខ្ញុំចោលទេលឿនមកចាអូយនេះលោកគ្រូពេទ្យមិនរំបានយូកាសអីហ្នឹងណែខ្ញុំដល់ទៀតចាលោកគ្រូពេទ្យម៉ាក់ងួតណែលោកគ្រូពេទ្យកាចាំវ៉ាក់សាំងហ្នឹងអញរំបានយូដូចឈ្មោះអត់ហើយខ្ញុំដល់ទៀតមកចាលោកគ្រូពេទ្យអូលោកគ្រូពេទ្យខ្ញុំចាំបានហើយថាខ្ញុំកាលថ្ងៃអីខែអីឆ្នាំអីអើបើចឹងនិយាយមកចាលោកគ្រូពេទ្យកាលថ្ងៃទី35ខែកុម្ភៈឆ្នាំ2030កាលថ្ងៃទី35ខែកុម្ភៈឆ្នាំ2030ហេណែមានរំបានយូរអាឆ្នាំ2030អញ្ចឹងមានរំបានយូរអីនេះអាយុហ្មងនេះតើកាលឆ្នាំ2024ទេណាកិច្ចសាថ្មីមកវារបស់យកលោកគ្រូពេទ្យខ្ញុំចុកពោះពេកចេះឆ្លើយឆ្លើយទៅអូលោកគ្រូពេទ្យខ្ញុំកាលឆ្នាំ2023អើអញ្ចឹងមកត្រូវអាយុមួយឆ្នាំចុកពោះតែថាអញចេះអីអូខ្ញុំរបស់យកប្រឡាក់ដីណែយកថ្នាំប៉ារ៉ាមកគ្របយកទៅលេបសិនអត់ចាំអន់បន្តិចចាំគ្រូពេទ្យនេះចាក់ថ្នាំឲ្យអារបស់យករបស់តានិយាយភ្លេចមើលភ្លេចយកទៅមកឲ្យណែអង្គុយមកអង្គុយមកថ្នាំនឹងលេបអូចាំមកភ្លែកគ្រូពេទ្យនេះរកថ្នាំនឹងសារ៉ាងសិនមកចាយមានរូមបានយូរត្រៀមខ្លួនរួចណៅរួចទេលោកគ្រូពេទ្យអាបើអញ្ចឹងចាយណាកុំសែកលើពេកអញនេះវាបាច់សមាធិរួចហើយអូយអូយហើយវាមិនទៀតហើយចុកពោះលោកគ្រូពេទ្យអើចុកក្រែងចាក់ខាងចុកពោះហីវាមិនចុកពោះអូយលោកគ្រូពេទ្យខ្ញុំនេះវាចុកពោះខ្ញុំឲ្យលោកគ្រូពេទ្យឯងធ្វើមិនច្បាស់ដែរឲ្យតែខ្ញុំនេះបាត់ចុកពោះអោមានរូមបានយូរហើយហើយចតតាំងពីយូរហើយមិនកុំប្រាប់ថាអញ្ចឹងមកអើបើចេញកាំភ្លែតអញបុំមិនស្រាងទីសិនម៉េចត្រៀមខ្លួនរួចណោចាយណា
ี่ยจับไอ้เนี่ยดอกอ้อยหามเร้อไอ้ลิบักเฮ้ยกุมจะรับกุมจะรับกุมจะรับโอ้ยลูกครูเป็ดมาไปชนจังไห้ตัวไม้เบียกันเบียกันเฮ้ยเฮ้ยไปรุมบ้านอยู่เตรียมครัวรุ่งเนาดำไปตัวตุ๊บ้านกาเบียกันจ้าลูกครูเป็ดเตรียมครัวรัวใหญ่ตายกับอ้อยพลดมาดองตีด้วยโอเคสิมาดองนี่ทนายทหารมันอ้อยพลดตีเร่อุปกรณ์ปราบปรามมีโดจีอะกับมัดตั้งเต่ามัดเมื่อกี้นั่งได้ดอกเอ้ยลูกครูเป็ดไอ้กบฏบักแกนั่งตังตอนนี่ขยำมันทาเตจะได้ดอกนี่ใส่ได้สู้ด้วยคนมีตราบยังมาดอกมันโจ๊กกูนึงนะเตรียมครูเลยเงามวยปีไปเฮ้ยจังตราชกชกมาเฮ้ยจิ๊กตาจิ๊กตาโอ้ยตาเตต้องเวกันบังเวกันจีเตเฮ้ยจิ๊กบักแกนะจิ๊กบักแกนะจังแต่แน่เฮ้ยต้องมาหยกงบมาได้ดังอุ้ยน้องบาร์ได้อังเฮ้ยมวยระยะนี่รอซีเป็นนักในจุงเงื้อโดยเชื่อมเสากะกรอบสอบตั้งไปเรื่องบนฮอดดอเรื่องเก่าในจุงเงื้อเจตรถหล่อยังน่าเต้มาดีเลยฮัลโหลฮัลโหลลูกครูเป็ดขึ้นเต้เต้บุกเต้ออกงาฮะออกงาให้ให้จอนาการเอ็มโอนจ้าลูกครูเป็ดนับเต้ออกงาไม่เนี่ยโดนตบบาดได้ลูกครูเป็ดมาเลยมานะตักช่างหัวไปแล้วไว้บาดบาดลูกครูเป็ดนี่ตาด่าเราไว้อุ้ยมาดองนี่ปะจอมกันเลยทมอันตรงเต้ปมุลเล่บาดจะร้อนเอ๊ะลองโทรตบเต้ออกงานะไม่กระตุ้นคลั่งเลยเรื่องมือกับอันจะลองเพล้าใช้เบอร์แมปสั่นเฮ้ยลองแมปเพล้านั่งเตาอีกแต่โอ้หรือมุ้ยก็งานนั่งโทรไปมิ้นแล้วมาปูนเปรย์มาเจออันเนี้ยลุยก้มเลยไม่บันแมปนั่งไปหายเพราะไอ้บ้าบังตัวเองโอ้ยชอบเชื่ออาแมปไอ้กินนั่งไหมเราเพราะตกไหนไหมไงมาตามสู้กันติดหับเต็มแล้วเจ้าองค์ใหญ่ให้ไอ้กระตุ้ยมาเลยสงสัยเมียนติดดังไหมโอ้ยลูกครูเปี้ยนใจมาด่าให้เยอะโจ้ประสานมาลูกครูเปี้ยนพยมนั่งหายที่ไหนแต่ตัวลูกครูเปี้ยนไอ้เปลือกไม่นัวอ๋ออันสงสัยตาอกงานนี่จ่องแปลงอันมองสมัติอันนี้จังบอกแม่เน้ลูกครูเปี้ยนจังคุยสั้นตาลูกครูเปี้ยนมิกโอนให้จอยนะลูกอกงานลูกอกงานลูกอกงานตาลูกครูเปี้ยนมิกโอนนะก็มาจ่องแปลงลูกครูเปี้ยนนะใกล้มิกโอนไอ้นี่พระลูกครูเปี้ยนท่าลูกเต้าลูกอกงานมีเนี่ยบาดใดมีเนี่ยมันจังไงจ้าขยันหนังจังมาในท่ามิกโอนไอ้นี่บุญลูกอกงานไอ้ชาวบ้านแบบปนลูกอ๋องเนี่ยมันก็สิเปียยับเยิ้มแหละอ๋อรืมมวยก็ครูสามโอนายเนี่ยนักมีบลังครูทัวเนี่ยกระดึกขนมรืมพี่อือแล้วครูแปดกันจะไปชายให้แต่ดังขยมจอมมาในท่าขยมเนี่ยฉุบออกได้ขยมไหมฉุบเนี่ยจอมมาในท่าออกเนี่ยให้ขยมเตะแต่ปราบครูแปดเองท่าขยมเตะแจ้งติดเตะออกเนี่ยอะไอ้จังเลยอ๋อมีประกาศอยู่ทัวอันนี้อยู่จะลำออกเดินจังอันหน่อมือด้วยมาเจอครูแปดจะทำใจขยมมาหนาวอ่ะจังเตะจ้ะมวยมันกรุ๊ปแปดถั่วสัวนั่นชูโมแก่ถั่วสัวเด็ดชูแก้วฮะอันจีพลิกกระแอดกระอ๊อกกระอ๊อกอายุมันดับใบเบาดับใบเบาเจ้าบอยยศเฉลยอุ้ยสนามจับสั้นจับเวทีชัยว่าเรากรุ๊ปแปดไทยนึกกันอ่ะกระเตะเต็ดยังจังใหญ่ท่าดับใบเบามากดับใบล่างรู้อยู่อันสั้นจะไปก้มมันใหญ่จังมากไอ้ไอ้เนี่ยกันคอไม่ต้องปั่นกับเชี่ยซากิพังมาหลับเจ๊ไอ้สตาร์หลับไอ้เล็กจะทำอะไรเล่าถึงเล่นยังไงกรุ๊ปแปดจะทำอันติ๊กเต้าชิดได้อ่ะจำเตี้ยวไอ้สตงเชี่ยมาสั่น
គេដៃមកឈប់លោកគ្រូពេទ្យខ្ញុំអត់ដៃហេតុអីកុំស្ទងឈាមអញ្ចឹងខ្ញុំមិនលើឈាមទេណាឥឡូវអញសួរឯងអញជាពេទ្យឬឯងជាពេទ្យលោកឯងជាពេទ្យខ្ញុំជាអ្នកជំងឺអើបើអញ្ចឹងកុំតវ៉ាពេទ្យចង់ធ្វើម៉េចវាជារឿងរបស់ពេទ្យយល់ទេយល់ហើយអាគ្រូពេទ្យមុខដូចស្វាអញមិនតវ៉ាក៏បានយូហេតុដូចអញមុខដូចស្វាផងហ៎អូយអូលោកតាគេចាំស្រែកប៉ណ្ណឹងវាមិនងាប់ទេឈាមគ្រប់ល្អណាស់ហើយដៃវាក៏មិនឈឺណាស់ណាដែរលេបឆ្នាំតាពីបេលេបទៅវិជាឯងលេបឆ្នាំបំបាត់ឈឺកាពះយកទៅលេបបាទលោកគ្រូពេទ្យខ្ញុំមិនបានឈឺកាពះណាខ្ញុំឈឺដៃតើឥឡូវអញសួរឯងអញជាពេទ្យឬឯងជាពេទ្យបើខ្ញុំជាលោកគ្រូពេទ្យឯងហ្នឹងឯងជាពេទ្យនោះអើបើអញជាពេទ្យអញឲ្យលេបអីក៏លេបនឹងទៅតាមមានរបរយូរតវ៉ាទៅតវ៉ាអញមកមកកបុនបាត់កឡើយចាស់ចាស់លោកគ្រូពេទ្យហើយអស់ប្រមាណនអស់2លានហាថាថាមិនលោកគ្រូពេទ្យខ្ញុំស្ដាប់អសូរបានអោះ2លានចាំតិចឆ្នាំកាពះមកកញ្ចប់អស់2លានមកអង្គវត្តចាក់កោទាំងរស់អូយម៉ែអើយលឿនឡើងក្បាលខ្ញុំហូរឈាមខ្សោះពីជើងឥឡូវហើយលោកគ្រូពេទ្យលោកគ្រូពេទ្យលោកគ្រូពេទ្យស្អីស្អីស្អីអាណាកាស្អីលោកគ្រូពេទ្យកូនខ្ញុំមកវាបែកក្បាលអូមិនចូលលឿនមកលឿនមកអូយម៉ាម៉ាអូយលោកគ្រូពេទ្យបញ្ញាប់មើលកូនខ្ញុំផងអូយចាំតិចយកបញ្ញាប់នោះបញ្ញាប់មើលស្អីលោកគ្រូពេទ្យមិនក៏ក៏បបលោកគ្រូពេទ្យសញ្ញាក្បាលខ្មោចវិញមែនលោកគ្រូពេទ្យក្រៃសញ្ញាបោកអីអាតណាប់មីតណាប់ពេទ្យកែសញ្ញាបោកពេទ្យអញសញ្ញាក្បាលខ្មោចបើដាក់ដូចគេមិនស្ទាវមកដាក់អោមកអញពិនិត្យបេះដូងលោកគ្រូពេទ្យច្រឡំតែដឹងកោខ្ញុំបែកក្បាលមិនកាត់ជំងឺបីដងទេហើយសោះសៃប្រសាទពីតែកតងគ្នាណាតវ៉ានោះតវ៉ាអញឲ្យឡើងធ្វើពេទ្យម្ដងវាឥឡូវដាក់មកបាទលោកគ្រូពេទ្យអូយជំងឺក្បាលហើយអូយស្អាតខ្លាំងមើលចង្វាក់បែកដងលោតខុសពីធម្មតាអញ្ចឹងអញ្ចឹងហើយមានសង្សារទៅមានទេលោកគ្រូពេទ្យតែគេទៅសំបែកខ្ញុំមុនហ្នឹងហើយបន្ទាប់មកខ្ញុំជិះម៉ូតូដួលបែកក្បាលមកអូអញ្ចឹងឯងនេះកាត់ជំងឺបេះដូងកម្រិតធ្ងន់ធ្ងរនេះចាំតិចឯងឈ្មោះអីអូយលោកគ្រូពេទ្យកុំតសួរឈ្មោះកូនខ្ញុំអីព្យាបាលកូនខ្ញុំសិនតើអ្នកណែលោកគ្រូពេទ្យខ្ញុំហូរឈាមអស់ពីក្បាលឥឡូវហើយអើយអញស្អប់អាណាចេះជិះពេទ្យអញ្ចឹងអញឲ្យធ្វើពេទ្យវាឥឡូវនេះគឺជាច្បាប់ពេទ្យយល់អត់ឥឡូវចាប់ប្រាំមកឈ្មោះអីអាយុប៉ុន្មានរស់នៅភូមិអីហើយពីណានេះជាម៉ែកូនគ្នាមែនសួរច្រើនម្លឹងម្លឹងឆ្លែអាណាមុនគ្រូពេទ្យអូយឆ្លែអាណាមុនក៏បានដែរមកតំណាប់នេះវិញបាទលោកគ្រូពេទ្យអាងាប់ឆាប់ហេអាយចៃអញអត់ទេលោកគ្រូពេទ្យតកោខ្ញុំជាមួយអាងាប់ខ្ញុំជាមួយអាឆាប់បូកចូលគ្នាអាងាប់ឆាប់អូអីចឹងហ៎ហើយរស់នៅភូមិអីចុះបាទលោកគ្រូពេទ្យអានផ្ទះបាញ់ចុយចៃអញហើយញ៉ាំដូចជាបន្លំដល់ឯនេះអញសួរថាហើយរស់នៅភូមិអីតើភូមិអានផ្ទះបាញ់លោកគ្រូពេទ្យភូមិនឹងវាឈ្មោះអញ្ចឹងណាអូអញ្ចឹងហ៎ហើយចុះស្រុកស្អីបាទលោកគ្រូពេទ្យអាតៃអូឈ្មោះអញ្ចឹងអូហើយចុះខេតអីបាទលោកគ្រូពេទ្យអាស័យគីនេះហើយហើយចេះអញទៅទៅឆាក់គេពេទ្យអញទៅពីរអ្នកបាយកូនឯងចេះយកតើកូនតើអានទីប្រាប់ត្រឹមត្រូវដេញគេចាញ់ដែរអូយប៉ះអ្នកជំងឺពីរអ្នកនេះចេះអីលើតួមកចាក់កូននេះកាត់អីគឺខ្ញុំលើឈាមលោកគ្រូពេទ្យអាអញ្ចឹងចាំតិចអាកូននំមិនញ៉ាំខ្ញុំមិនដឹងទេលោកគ្រូពេទ្យសោះសោះជិះនេះអូយចាំតិចចាំតិចម៉ាម៉ាទៅទៅប្រកាន់អារបស់យកនេះវិញណោះដល់ដៃអូឈាមនៅសំពីកាំអលឺលោកគ្រូពេទ្យខ្ញុំមកឥឡូវហើយអុយចាំតិចចាក់ថ្នាំបំលែងឈាម
ấy. Ui, à khô nè, chăm tích, đặt ra một chút. Ui chết, ui, à khô nè, chăm tích. បងប្អូនណាថ្ងៃក្រោយបើមានអ្នកណាចង់ធ្វើអត្តឃាតអីមិនបាច់ទៅស្ពានជ្រោយចង្វាទេមករកអាសង្ហាមកអាសង្ហាជួយបាន